ដាំអើយអើយដាំដាំគ្មានឲ្យនៅសល់ចន្លោះដីតលតែសោះដីគ្រប់តារាងម៉ែត្រគឺដាំពេញតែម្ដងមនុស្សឧស្សាហ៍ព្យាយាមធ្វើគិតអ្វីធ្វើអ្វីក៏តែងតែបានផលជានិច្ចអាចសាងប្រាក់ចំណូលឲ្យខ្លួនឯងបានជារៀងរាល់ថ្ងៃមើលទីតាំងដីចម្ការរបស់អ៊ំស្រីម្នាក់នេះគឺមិនសល់ណាទេដីគ្រប់តារាងម៉ែត្រគឺសុទ្ធសឹងតែដីមានប្រយោជន៍ទាំងអស់ទាញប្រាក់ចំណូលបានឲ្យគាត់ជារៀងរាល់ថ្ងៃហើយវិធីធ្វើរបស់គាត់គឺពិតជាល្អនិងពិសេសមែនទែនបងប្អូនអើយបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទមានវីដេអូមួយគឺល្អនិងស្រស់ស្អាតមែនទែនប្លែកទាំងភ្នែកប្លែកទាំងគំនិតប្លែកទាំងអារម្មណ៍តែម្ដងបាទមុននឹងចូលទៅដល់សាច់រឿងក្នុងវីដេអូនេះខ្ញុំបាទក៏សូមអធិស្ឋានចំពោះពុកម៉ែបងប្អូនទាំងអស់គ្នាផងដែររាល់ការនិយាយពាក្យពេចន៍សម្ដីរបស់ខ្ញុំទៅមិនសមរម្យឬក៏មិនត្រូវត្រង់clear មួយណាសូមការអភ័យទោសពីពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទបាទឥឡូវនេះយើងចូលមកដល់សាច់រឿងនៅក្នុងចំការរបស់អ៊ំស្រីវិញម្ដងបាទអ៊ំស្រីគាត់គឺជាកសិករជនជាតិថៃរស់នៅខេត្តណងបួរលំភូតែម្ដងបាទគាត់ប្រើប្រាស់ដីគ្រប់ត្រាងម៉ែត្ររបស់គាត់គឺឲ្យមានប្រសិទ្ធភាពនិងមានប្រយោជន៍បំផុតតែម្ដងចំការកសិកម្មចម្រុះរបស់អ៊ំស្រីគឺមានផ្ទៃដីសរុប2ហិកតាបងប្អូនបាទគឺគាត់ដាំគ្មានឲ្យសល់ដីទំនេរតរដែរសោះបងប្អូនឃើញនៅក្នុងវីដេអូនេះអញ្ចឹងបាទគឺរោគតែប្រដៅនឹងសឹងតែគ្មានតែម្ដងបាទហើយធ្វើឲ្យគាត់នឹងទាញចំណូលបានជារៀងរាល់ថ្ងៃអំពីចំការកសិកម្មចម្រុះរបស់គាត់ទៀតផងអ៊ំស្រីគាត់បន្តលើកឡើងទៀតផងដែរថាចំការកសិកម្មរបស់គាត់នេះគាត់ទើបតែធ្វើបាន1ឆ្នាំ10ខែតែប៉ុណ្ណោះបាទហើយបងប្អូនមើលគឺដំណាំរបស់គាត់គឺពេញតែម្ដងបាទពេញដីចំការរបស់គាត់គ្មានសេសសល់ដីនៅទេដីគ្រប់ត្រាងម៉ែត្រគឺពោពេញទៅដោយដំណាំរបស់គាត់តែម្ដងបាទអ៊ំស្រីគាត់បន្តនិយាយទៀតផងដែរថាដំណាំដែលគាត់ដាំមានដូចជាដើមតបែកនឹង200ដើមដើមទៀបនឹង500ដើមដើមដូងនឹង500ដើមនិងដើមចេកចំនួន500ដើមទៀតផងមិនត្រឹមតែប៉ុណ្ណោះអ៊ំស្រីគាត់ក៏បានលើកឡើងទៀតថាគាត់ក៏មានចិញ្ចឹមត្រីនិងកំពឹសហើយនឹងខ្យងនៅក្នុងប្រឡាយទៀតផងដើម្បីទុកបរិភោគនិងអាចលក់ជូនទៅដល់បងប្អូនអ្នកជិតខាងដែលគាត់ត្រូវការយកទៅបរិភោគផងដែរបាទបន្លែនេះគឺគាត់មានចិញ្ចឹមកំពឹសនៅក្នុងហ្នឹងបងប្អូនហើយនឹងពពួកខ្យងបាទដល់ពេលដែលគាត់ត្រូវការបរិភោគគាត់អាចចោះចាប់នៅក្នុងហ្នឹងបាទឥឡូវនេះយើងមកមើលប្លង់ថតពីលើនៃចំការរបស់អ៊ំស្រីបាទគឺពិតជាស្រស់ស្អាតបាទហើយដីរបស់គាត់គឺមានរូបរាងបដោយវែងដាំអើយអើយដាំដាំរហូតដល់លូតលាស់បានល្អមែនទែនស្មៅគ្មានដោះនៅទេនៅខាងក្រោមដំណាំតបែកដូងរបស់អ៊ំស្រីនេះបាទហើយពីមុនអ៊ំស្រីគាត់បានលើកឡើងថាដីនេះគឺជាដីស្រែនោះទេបាទដីស្រែតែទី1ធ្វើស្រែនឹងវាចេះតែថោកស្រូវបានផលវាថោកទី2គឺខ្ជិលធ្វើស្រែឈប់ចង់ធ្វើស្រែទៀតហើយចង់មកធ្វើកសិកម្មបែបចម្រុះនេះវិញម្ដងបាទអ៊ំស្រីគាត់បន្តលើកឡើងទៀតផងដែរថាដំណាំដែលគាត់ដាំទាំងអស់នេះរាល់ថ្ងៃគឺគាត់អាចទាញចំណូលបានជារៀងរាល់ថ្ងៃចន្លោះ1000បាតទៅ2000បាតនៅក្នុងមួយថ្ងៃ
បាទហើយក៏ដោយពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានឃើញនិងទស្សនាឃើញនៅក្នុងវីដេអូនេះអញ្ចឹងថាកសិកម្មរបស់អ៊ំស្រីគឺគាត់មានជីកបន្លែជាបដោយវែងស្អាតមែនទែនហើយគាត់មានដាំដូងបាទមូលហេតុដែលគាត់ដាំដូងហើយគាត់បន្ថែមជាមួយនឹងដាំត្របែកគាត់បានលើកឡើងថាមានអ្នកជំនាញខាងកសិកម្មនឹងណែនាំឲ្យគាត់ដាំដំណាំទាំងនេះអមដូងរបស់គាត់មុនពេលដែលដូងរបស់គាត់នឹងបានផលយើងក៏អាចទទួលបានផលពីដើមត្របែកបាទដើមត្របែកឬក៏ដើមចេកផងដែរបើសិនជាយើងដាំចេកបាទហើយគាត់និយាយថាថ្ងៃអនាគតនៅពេលដែលដូងរបស់គាត់បានផលគឺគាត់នឹងកាប់ដើមត្របែកទាំងអស់នោះចោលទាំងអស់បាទហើយខណៈពេលដែលដូងមិនទាន់បានផលអ៊ំស្រីក៏ញាប់ដៃញាប់ជើងក្នុងការប្រមូលផលផ្លែត្របែកនេះទៅលក់នៅលើទីផ្សារទៀតផងដែរបាទបានចំណូលចូលជារៀងរាល់ថ្ងៃមុននឹងទទួលបានផលដូងធ្វើបែបនេះគឺចំណេញមែនទែនសម្រាប់អ៊ំស្រីអ៊ំស្រីក៏បន្តលើកឡើងទៀតផងដែរថាក្រោយពីគាត់បានផ្លាស់ប្ដូរពីដីស្រែមកធ្វើជាកសិកម្មបែបចម្រុះនេះគឺគាត់ឃើញថាល្អច្រើនគាត់ថាល្អច្រើនជាងគាត់ធ្វើស្រែបាទធ្វើបែបនេះគឺគាត់អាចទាញចំណូលបានចូលជារៀងរាល់ថ្ងៃហើយមិនសូវនឿយហត់ដូចក្នុងការធ្វើស្រែទៀតផងបាទហើយចំពោះផលដំណាំដែលគាត់អាចយកទៅលក់បាននៅលើទីផ្សារនាពេលបច្ចុប្បន្នមានដូចជាផ្លែត្របែកផ្លែល្ហុងផ្លែចេកនិងផ្លែម្ទេសទៀតផងដែរម្ទេសគាត់គឺដាំនៅខាងមុខផ្ទះបាទហើយអ៊ំស្រីគាត់បានលើកឡើងទៀតផងដែរថាគាត់ពីអ្នកតានិងយាយគឺអាយុច្រើនហើយគាត់មានអាយុ60ឆ្នាំចំពោះអ៊ំស្រីហើយគ្រួសាររបស់គាត់ដែលជាប្តីនឹងអាយុ72ឆ្នាំហើយមើលថែទាំចំការមួយនេះបាទយើងឃើញថាចំការរបស់អ៊ំស្រីគឺពិតជាល្អមែនទែនបាទឃើញថាម្ចាស់របស់គាត់គឺយកចិត្តទុកដាក់នៅក្នុងការថែទាំមែនទែនគឺគ្មានស្មៅនៅខាងក្រោមដំណាំរបស់គាត់តែម្ដងគាត់ធ្វើបានទៅតែមួយឆ្នាំ10ខែទេប៉ុន្តែដំណាំរបស់គាត់គឺលូតលាស់ពេញដីអាចទាញចំណូលបានចូលជារៀងរាល់ថ្ងៃពិតជាពិសេសមែនទែនបាទនេះគឺជាបច្ចេកទេសល្អបាទគឺទាញចំណូលបានមុនពេលដែលយើងទាញផលដំណាំដូងបាទដូច្នេះហើយសម្រាប់ពុកម៉ែបងប្អូនកសិករខ្មែរយើងទាំងអស់គ្នាបានទស្សនាវីដេអូនេះហើយបើយល់ថាវិធីធ្វើរបស់អ៊ំស្រីនេះល្អអាចយកទៅសាកល្បងធ្វើបានបាទដែលគាត់បានដាំដំណាំដូងនឹងគឺចន្លោះ4ម៉ែត្រគុណ4ម៉ែត្រហើយបន្ទាប់មកគាត់ក៏បន្ថែមជាមួយនឹងដាំត្បែកបាទគោលដៅធំរបស់គាត់គឺឲ្យបានផលផ្លែដូងនោះទេប៉ុន្តែដូងវាចន្លោះពី3ទៅ4ឆ្នាំទើបអាចបានផលដូច្នេះហើយអ៊ំស្រីគាត់ក៏បានដាំដើមត្បែកនៅតាមចន្លោះដូងនឹងដើម្បីទាញផលប្រយោជន៍ពីវាជាមុនសិនអាចលក់ត្បែកបានជារៀងរាល់ថ្ងៃពីព្រោះថាផ្លែត្បែកគឺជាត្បែកដែលគេចូលចិត្តបរិភោគជារៀងរាល់ថ្ងៃមិនសូវចំណាយនោះទេបាទហើយត្បែកដែលអ៊ំស្រីគាត់ដាំគឺមានឈ្មោះថាត្បែកគីមជូបាទការចំពោះសួនចំការកសិកម្មរបស់អ៊ំស្រីគាត់បានលើកឡើងថាក្នុងមួយសប្តាហ៍គាត់ស្រោចទឹក2ដងបាទហើយគាត់បូមចេញពីបន្លាយឬក៏បូមចេញពីស្រះនោះបាទដើម្បីស្រោចស្រពដំណាំរបស់គាត់បាទពីព្រោះថាគាត់មានស្រះធំមួយបាទស្រះធំនេះក៏គាត់មានដាក់ត្រីនៅក្នុងនឹងផងដែរបាទហើយគាត់ប្រើប្រាស់ប្រព័ន្ធសូឡាបាទអណ្ដូងសូឡាផងដែរបាទបូមទម្លាក់ចូលស្រះហើយគាត់បូមពីស្រះហ្នឹងស្រោចស្រពដំណាំរបស់គាត់នៅក្នុងមួយសប្តាហ៍2ដងបាទនេះបងប្អូនគឺជាផ្លូវចូលទៅក្នុងចំការរបស់គាត់គឺធំទលាយបែបហ្នឹងបាទហើយនេះគឺជាប្រព័ន្ធទយោទឹករបស់គាត់ដែលគាត់បានរៀបចំទុកបាទធ្វើបែបនេះគឺព
េលដែលត្រូវការស្រោចគឺគាត់គ្រាន់តែដើរបើកក្បាលរ៉ូម៉ានីបាទនៅក្នុងមួយថ្ងៃស្រោចម្ដងនឹង30នាទីបើក30នាទីចោលទៅគឺបិទវិញបាទមួយសប្ដាហ៍ពីរដងបាទរៀបចំយ៉ាងណាគឺឲ្យស្រួលខ្លួនឯងបាទប៉ុន្តែធ្វើបែបនេះគឺយើងត្រូវការចំណាយបាទចំណាយលុយកាក់ក្នុងការរៀបចំវាផងដែរបាទហើយអ៊ំស្រីគាត់បានបន្ថែមទៀតផងដែរថាកាលពីគាត់ដាំបានផលដំបូងណាគឺគាត់មិនដឹងថាយកទៅលក់នៅឯណានោះទេផលដំណាំត្បែកល្ហុងអីហ្នឹងបាទចេកអីបាទដោយសារតែគាត់ជាមនុស្សដែលមិនចេះលក់មិនស្គាល់ទីផ្សារអីចឹងណាបាទដល់ពេលហើយគាត់ក៏មានពេលខ្លះគាត់អាចយកអាផ្លែទាំងអស់នោះយកមកកាប់យកមកអីឲ្យចេកឲ្យមាន់ឲ្យទីឲ្យត្រីរបស់គាត់ស៊ីជាចំណីអាហារផងដែរបាទប៉ុន្តែនាពេលបច្ចុប្បន្នគឺគាត់ចេះពីរបៀបលក់គាត់ស្គាល់ទីផ្សារហើយគឺគាត់ដាក់បានផលគឺគេមកយកអស់តែម្ដងនៅក្នុងមួយថ្ងៃបាទហើយអ៊ំស្រីគាត់ក៏បានបន្ថែមទៀតផងដែរថាការធ្វើកសិកម្មរបស់គាត់នេះជាដំបូងឡើយគឺគាត់មិនមែនចាប់ផ្ដើមនៅលើដី2ហិកតានឹងទាំងអស់តែម្ដងនោះទេគឺគាត់ចាប់ផ្ដើមនៅលើដីតូចបំផុតជាដំបូងបាទហើយបន្ទាប់ពីគាត់ចាប់ផ្ដើមទៅគាត់ធ្វើទៅបានផលទើបគាត់ពង្រីកខ្លួនបាទគឺសម្រាប់ចិត្តផ្លាស់ប្ដូរដីស្រែទាំងស្រុងមកធ្វើបែបនេះបាទហើយធ្វើបែបនេះគាត់មិនសូវហត់នឿយក្នុងការមើលថែដូចធ្វើស្រែជារៀងរាល់ថ្ងៃជារៀងរាល់ឆ្នាំត្រូវតែធ្វើវាហើយបានផលមកក៏ស្រូវថោកដូច្នេះហើយទើបគាត់សម្រេចចិត្តឈប់ធ្វើស្រែមកធ្វើកសិកម្មបែបចម្រុះនេះវិញម្ដងបាទដូច្នេះហើយសម្រាប់វីដេអូនេះខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងទៅចុះបើសិនជាពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តនឹងវីដេអូនេះសូមកុំភ្លេចជួយចុចតាមដានផងបាទហើយមានមតិយោបល់សូមពុកម៉ែបងប្អូនខមមិននៅខាងក្រោមវីដេអូនេះផងបាទហើយបើសិនជាខ្ញុំបាទមានកំហុសឆ្គងត្រង់ចំណុចណាមួយក៏សូមការអភ័យទោសពីពុកម៉ែបងប្អូនទាំងអស់គ្នាបាទផងដែរបាទជាចុងក្រោយសូមអរគុណនិងជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាជូនពរសុខភាពល្អបាយបាយ